កូនស្រីម្ដាយឈាមកាត់ហើយកាត់ហើយឡើងឈរអោកាច់ជូគេអាបានហូចឯងបានហើយបានហើយបានហើយទឹកឡោះបានប្រើរើសបងបាទកូននៅរើសរើសបងទៀតហើយហូចយ៉ាងនេះបាត់លាត់ឈប់ហ៎ឈរឈាមឈរឈាមឈប់គឺដាក់បងមើលវាចំទៀលឡោះខ្លងគេខ្លងឯងយល់ទេហាមកជួយឡាបកកាយមកយាមឯងកូនអាវិថៃប្រមាណហើយបានហើយអីគេប៉ះដៃតិចក៏បានគេហៅទៅដើរលេងជាមួយក៏បានគូគាត់ខ្វាក់ខៃម៉េចហាជួយឡាអីហើយមកប៊ីណែហើយមកប៊ីណែណែមកប៊ីឃើញឯងយោអាប៊ីមានស្ដីឲ្យអាវ៉ាន់វិញមិនមែនដូចឯងទេអឺអាប៊ីមានស្ដីអាវ៉ាន់វិញណោប៊ីណោអ៊ូយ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 ូណោកូប៊ីប្រាប់បងវ៉ាន់អ่ะគួយណែអាប៊ីប្រាប់វ៉ាន់ប្រាប់វ៉ាន់ប្រាប់ងើបឈាមប្រាប់វាខ្លួនកុំចេះតែខូចណាឆៅនេះអឺឆៅនេះប្រាប់វាកុំចេះតែខូចណាឬនៅនេះណាវ៉ាន់នេះណាបងបានកុំចេះតែខូចណែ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 រើរឿងកូនយើងមកចេះអាប្រុសតឯងណែដៃហ្នឹងដៃហ្នឹងដៃហ្នឹងខូចដៃយើស្រីមាជីនេះគួយខោបយូយូកុំធ្វើអីជូឡាស្ងៀមស្ងៀមបានអូយខ្ញុំឈឺមកធ្វើអីប្អូនបានឮម៉ែប្រាប់ហេអានេះថាកុំឲ្យធ្វើអីប្អូនលើកដេញប្អូនទៀតចៃញ៉ោះដល់វាត្រីឯងបូនមកដល់វាត្រីខ្ញុំពុយអាពុយពុយពុយកាត់តណោពុយចិត្តវាហ្នឹងថាគេមកឲ្យពុយចិត្តទេថាគេមកឲ្យពុយចិត្តទេដៃអេអូចិត្តអក្រក់ម៉េចស្រីឆ្នះជូឡាអឺវាមិនឲ្យកូនអង្គុយចិត្តទេអាគួយដែរកុំអប់ម៉ែម៉េចអាតែបានហើយចុះទៅលេងខោមមកកូនអឺចុះគួយខោមជូឡាចុះគួយខោមជូឡាគួយនេះមកជូឡាគួយនេះមកកូនអឺគួយខោមកូនគួយខោមណែអាមើលហើយដេកធ្វើអីគួយមកគួយចុះមិនគួយហើយបាយគូថៃហ្នឹងជូឡាហើយបាយគូថៃទីទុយនឹងឡាយជូឡាជូឡាទៅណោះបកែអានេះមើលសពុតដល់លបើកនៅបានណោះងើបឡើងណែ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 អាវ៉ាន់ទៅខាងនោះអាពីរអ្នកហ្នឹងទៀតអាយេយ៉ាំមួយនេះឌឺគេមែនហើយខោយមែនអាវ៉ាន់អូគួយ